ខ្សែការពារកណ្ដាលក្លឹបបាល់ទាត់ភ្នំពេញក្រោនសុកសុវណ្ណបានធ្វើការវះកាត់ជង្គង់ដោយភាពជោគជ័យកាលពីថ្ងៃទី25ខែមីនាកន្លងទៅគណៈដាលវេជ្ជបណ្ឌិតបានបញ្ជាក់ថាកីឡាករសម្បូរនៅបទពិសោធន៍រូបនេះត្រូវការពេលសម្រាក6ទៅ8ខែពោលគឺទំនោរមិនអាចជួយក្រុមសម្រាប់ការប្រកួតនៅសល់ក្នុងរដូវកាល2020នេះឡើយគួរឲ្យដឹងដែរថាអតីតសមាជិកក្រុមជម្រើសជាតិកម្ពុជារូបនេះបានមានបញ្ហាជង្គង់អំឡុងពេលប្រកួតមិត្តភាពលើកចុងក្រោយជាមួយនឹងក្រុមសូទីឡូអង្គរកាលពីពេលកន្លងទៅប៉ុន្តែមុននឹងសម្រេចចិត្តធ្វើការវះកាត់អតីតសមាជិកក្លឹបបាល់ទាត់បឹងកេតនិងវិសាខារូបនេះក៏បានរួមចំណែកជួយក្រុមភ្នំពេញក្រោនឈរនៅកំពូលតារាងនៃលីគកំពូលកម្ពុជាបណ្ដោះអាសន្នជាមួយនឹងលទ្ធផល5ប្រកួតឈ្នះ4និងស្មើ1រកបាន13ពិន្ទុសូមរំលឹកដែរថាសុកសវណ្ណបានចាប់ផ្ដើមអាជីពបាល់ទាត់ជាមួយនឹងក្លឹបសឹងក្រហមភ្នំពេញក្រោនរហូតដល់ឆ្នាំ2013ទើបគេផ្ទេរទៅលេងឲ្យក្លឹបចំការកៅស៊ូបឹងកេតដែលជាក្រុមបឹងកេតបច្ចុប្បន្នលុះដល់ពាក់កណ្ដាលឆ្នាំ2018សវណ្ណក៏បានប្ដូរទ្រនំថ្មីលេងឲ្យវិសាខានៅក្នុងលក្ខខណ្ឌខ្ចីជើងមុនផ្លាស់មកទ្រនំចាស់ក្លឹបបាល់ទាត់ភ្នំពេញក្រោនវិញនៅជុំទី2កាលពីឆ្នាំ2019កន្លងទៅ។